ឡើងចូលទៅតែតម្ចាស់សំណាក់បានប្រគល់ចរណៃចងចាំឲ្យម្ដាយលីងឡុងគឺព្រោះតែកត់ត្រាពីគ្រប់ចាងដែលកើតឡើងនៅឆ្នាំនោះលីងឡុងគេបានចូលទៅក្នុងការចងចាំរបស់ជីងអឺហើយអញ្ចឹងគេលោកសារភាពថារឿងបង្កាត់ទេវតានៅឆ្នាំនោះក៏មានតាក់ទងនឹងលោកដែរបើនិយាយថាមានតាក់ទងដដែលយល់អននិយាយថាគម្រោងការបង្កើតទេវតានៅឆ្នាំនោះខ្ញុំខ្ចីដៃជួស៊ីបង្កើតឡើងលោកគឺជាយុវជនដែលបញ្ឆោតឲ្យគេបង្កើតទេវតាដែលជួស៊ីនិយាយនោះថាមែនទេមែនហើយតែជួស៊ីនិយាយថាផែនការបរាជ័យហើយខ្ញុំគឺមិនយល់បែបនេះទេចង់ទទួលបានការមើលថែពីទេវតាប្រកាសជាត្រូវលះបង់តម្លៃតបស្នងខ្លះហើយនោះជាអ្វីតែកុំខ្លាចអីមុននេះនាងជាទាសីជាអ្នកចម្រៀងមាសប្រមាថដុំក៏អាចធ្វើឲ្យពួកនាងអោនលំទោនបានទៅហើយតែថ្ងៃក្រោយមិនអាចទៀតទេឲ្យតែនាងអាចដើរចេញពីបន្ទប់មួយនេះបានដល់ពេលនោះពួកនាងនឹងក្លាយជាមនុស្សដ៏ខ្ពង់ខ្ពស់បំផុតនៅទូទាំងសុឈាននេះហើយមិនថារាជវង្សត្រកូលអភិជនឬមន្ត្រីនៅក្នុងភ្នែករបស់ពួកនាងគឺថោកទាបដូចជាសត្វសម្មោចយ៉ាងចឹងពួកគេនឹងលុតជង្គង់នៅចំពោះមុខពួកនាងសុំការប្រទានពីពួកនាងនាងគួរទៅយល់ថានាងមានកិត្តិយសខ្ពស់ណាស់ពីពួកនាងតើលោកចង់ធ្វើអីទេ
ុំខ្លាចអីវាមកជួយដល់ពួកនាងទេនាងគួរតែកុំខ្លាចកំតើអីកំតើដល់ឡើងចាំតើដល់ឡើងចាំតើអាប់តើអីដល់ឡើងចាំតើដល់ឡើងចាំតើអាប់តើកំចោលមកដល់ឡើងចាំតើកំចោលមកកំតើអីជួយផងកំចោលមកកំចោលមកជួយផងជួយផងជួយផងកំចោលមកអីជួយផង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 កំចោលមកជួយផងជួយផងសត្វចម្លែកនៅក្នុងត្រង់នោះគឺជាអ្វីតែសត្វចម្លែកបែបណាទៅខ្ញុំមិនអាចឃើញទេប៉ុន្តែពេលដែលខ្ញុំសម្លឹងមើលវានោះចេះតែយល់ថាដូចជាធ្លាប់ស្គាល់ស្គាល់សត្វចម្លែកនោះក៏តែមិនមែនជាខ្ញុំតែដឹងនេះនិយាយថាបានឃើញទេវតាសិនជូនៅក្នុងហ្វូយិនឡើងមិនអាយនោះទេ17ឆ្នាំមុនមិនអាចទេក៏មិនមែនដែរស៊ីអ៊ីស៊ីអ៊ីងលោកប្រាមនុស្សស្រីដែលត្រូវស៊ីអ៊ីងលេបតបាក់តេបន្លំធ្វើជាទេវតាសិនជួយអត់ទេមិនមែនបន្លំទេនោះគឺទេវតាសិនជួយឬមួយក៏ស៊ីអ៊ីងនិងទេវតាសិនជួយគឺជាបព្វពុទ្ធស៊ីអ៊ីងនិងលីឡុងមិននឹងអាចដូចគ្នាទេពាក្យដំណាលរបស់ស៊ីអ៊ីងពួកនាងគួរតែបានដឹងហើយគឺកំបិតចាក់មកធ្លុះពួកវាទេមិនថាបន្សល់ទុកស្នាមរបួសធំប៉ុណ្ណាលើខ្លួនវាក៏អាចជាសះស្បើយលឿនយ៉ាងនេះដែរជុំវិញខ្លួនពួកវាពោពេញទៅដោយផ្សែងខ្មៅលៀបតបាក់មនុស្សដែលមានបំណងចង់ចូលក្បែរខ្លួនពួកវាតែលីងឡុងដូចពួកវាណាស់មែនទេនេះក៏ជាមូលហេតុដែលចុងក្រោយលីងឡុងអាចបាត់បង់ខ្លួនឯងព្រោះគេគ្រាន់តែជារាងកាយដែលយកមកចិញ្ចឹមស៊ីអ៊ីងប៉ុណ្ណោះទោះបីជាម្ដាយលីងឡុងគឺលោកយកស៊ីអ៊ីបង្កាត់ឡើងក៏ដោយវួយសង្ជិនលោកកំចង់យករឿងនេះទៅប្រមាណទេវតាសិនជួឲ្យសោះណាមូលបង្កាច់អ្នកប្រុសអ៊ីងសៀវនៅមិនទាន់យល់ទង្វើដែលកក្រោកមេឃបែបនេះមិនខ្ញុំបង្កើតឡើងទេរាល់ទង្វើខ្ញុំគ្រាន់តែធ្វើតាមត្រកូលជាតិប៉ុណ្ណោះក្នុងលោកនេះគ្មានទេវតាអ្វីនោះទេហើយតាំងពីបុរាណមក
ទេវតាសិនជូដែលគេនិយាយនោះគ្រាន់តែជាពាក្យកុហកដល់រាជវង្សត្រកូលយានយកការពាររីកបម្លងខ្លួនឯងតែប៉ុណ្ណឹងទេយល់ទេមិនអាចទេទេវតាសិនជូទេវតាសិនជូមិនអាចស៊ីអ៊ីងទេតើលោកជាណាទេតើអ្នកណាឲ្យលុបសពសាយពាក្យទៅនេះអ៊ីចឹងអីលីឡុងនាងកំជឿគេអីទេវតាសិនជូការពារស៊ូឈររាប់ឆ្នាំមកហើយគេគ្រាន់តែជាមនុស្សដែលនិយាយព្រះប្រាស់ប៉ុណ្ណោះទេមិនយ៉ាងអាចជឿទៅអ្វីដែលមកចាន់និយាយគឺជាការប៉ាន់